នេះតកតងនឹងរឿងស្ដាយក្រោយឬក៏វុពរិសារីមនុស្សយើងគ្រប់គ្នានឹងពេលទៅគ្រឹកនៃខុសពីមុនមកទាំងក៏នឹកទៅវាចេះតារឿងបើកហាយស្ដាយក្រោយថាមិនគួរធ្វើអញ្ចឹងសោះមិនគួរសម្រេចចិត្តអញ្ចឹងសោះមិនគួរបើកមុខរបរនឹងសោះមិនគួរការជាមួយអាគាត់នឹងសោះមិនគួរឆ្លាញ់នាងនឹងសោះមិនគួរអញ្ចេះមិនគួរអញ្ចឹងទៅប៉ុន្តែប៉ុតទៅរឿងនឹងវាបានកន្លងផុតទៅហើយបើឧទាហរណ៍ថាទៅបន្ទោបងលឿនមួកយើងបន្ទោបងហើយកាច់ទឹកឲ្យវាចូលក្នុងប្រគួនបាត់ទៅយើងមិនទៅស្ដាយអីទេនៃមួកហ្នឹងបើនិយាយពីយើងដើរវិញយើងអត់សូវងាកក្រោយទេយើងងាកក្រោយម្ដងម្កាលបើឮសំឡេងអីឬក៏យើងចង់ដឹងថាយើងដើរបានធម្មតាហើយអញ្ចឹងយើងអាចទៅលេងមើលទៅក្រោយបានប៉ុន្តែការធ្វើដំណើរมันអាចធ្វើដំណើរឲ្យបែរមុខទៅក្រោយវិញបានទេតែធ្វើដំណើរបែរឆ្ពោះទៅមុខឲ្យមើលខាងក្រោមផងប្រយ័ត្នវាមានកលុកប្រយ័ត្នវាមានលូអីទៅយើងធ្លាក់យ៉ាងណាយើងយកអតីតកាលជាមេរៀនហើយកុំដេកលក់កុំវិបាកចិត្តកុំស្មុគស្មាញក្នុងធម៌លោកហៅកុកបច្ចៈហ្នឹងហើយត្រូវប្រឹងធ្វើល្អថ្ងៃនេះបើថាថ្ងៃណាវាបាត់វាបង់ម៉ែឪស្លាប់គុណព្រាត់ប្រាស់ទៅលែងទៅកូនស្លាប់ទៅកុំលងលក់នៅក្នុងអតីតកាលហ្នឹងដរាបណាជីវិតនេះនៅមានយើងអាចចាប់ដើមបន្តិចម្ដងបន្តិចម្ដងទៅយើងអាចកសាងអនាគតមួយថ្មីវិញដែរយើងតលែពេលណាអតីតកាលនឹងមកលងដេញត្រឡប់វាទៅវិញហើយយើងផឹងតែក្នុងថ្ងៃនេះហើយយើងធ្វើដំណើរទៅកាន់គោលដៅបើត្រូវនឹកដល់អតីតកាលនឹកខ្លះអាចលឿងមកជាការដាស់តឿនខ្លួនឯងហើយនឹងជាការដាស់តឿនដល់អ្នកដទៃជាមេរៀនថាតែខ្ញុំធ្លាប់ខុសហើយកុំធ្វើដំណើរតាមនឹងទៀតអញ្ចឹងអ្វីណាដែលកន្លងផុតទៅហើយអើវាផុតទៅចាស់គំស្ទីវាមកតាមគំរែកវាមកតាមខ្លួនយើងយារែកវាច្រើនពេកយើងទៅមិនឆ្ងាយទេអពច្រើនអមមនុស្សភាកច្រើនណាថ្មធ្លាប់ជួបនឹងតែងតែត្អូញថាពិបាកចិត្តណាស្មុគស្មាញណាថាជីវិតនឹងវាអញ្ចឹងវាមានរឿងត្រូវពិបាកចិត្តវាមានរឿងត្រូវស្មុគស្មាញប៉ុន្តែយើងអាចជ្រើសរើសបានបើទោះជារឿងនឹងកើតឡើងអាចធ្វើឲ្យយើងស្មុគស្មាញអាចធ្វើឲ្យយើងពិបាកចិត្តហើយថាធ្វើម៉េចដើម្បីកុំឲ្យស្មុគស្មាញកុំឲ្យពិបាកចិត្តពីព្រោះអាពិបាកហ្នឹងមានន័យថាចិត្តហ្នឹងវាឈឺយ៉ាងណាអាចិត្តហ្នឹងពិបាកហ្នឹងដោយសារវាមានមេរោគចិត្តមេរោគចិត្តហ្នឹងវាមានល្វើល្វាយវាមានខឹងវាមានចំណែនវាមានស្អប់វាមានស្ដាយក្រោយវាមានភ័យវាមានព្រួយវាមានបារម្ភអីវាច្បោកច្បល់ពេកបើឧទាហរណ៍ថាបើយើងហូបមកហូបច្បោកច្បល់ពេកក្ពះយើងក៏វាខូចដែរយ៉ាងណាចិត្តរបស់យើងតែយើងគិតច្បោកច្បល់ស្មុគស្មាញមិនដាច់ស្រេចសង្ស័យលិចកើតគិតមិនលុះណាដល់អញ្ចឹងវាវល់នៅនឹងភាសាឥឡូវហ្នឹងគេហៅវល់នៅនឹងអញ្ចឹងវាតលថារឿងណាដែលវាហួសទៅហើយដោះលែងវាទៅប្រឡែងវាទៅឲ្យវាទៅនៅអតីតកាលទៅហើយរឿងណាដែលវាមិនទាន់មកដល់ទេកុំទៅបកើតព្រាយបិសាចខ្មោចមកបន្លាចចិត្តខ្លួនឯងអីអាហ្នឹងរឿងមិនទាន់មកដល់ទេប៉ុន្តែមិនមែនបានន័យថាយើងមិនរៀបចំគម្រោងសម្រាប់អនាគតទេយើងរៀបចំហើយត្រូវ
ធ្វើនេះធ្វើនេះត្រូវបើក business នេះត្រូវជួបអ្នកនេះយើងរៀបចំពីថ្ងៃហ្នឹងទៅប៉ុន្តែបើថាទៅថ្ងៃមុខហ្នឹងវាមានរឿងអីផ្លាស់ប្ដូរទៅគឺយើងមិនតុកសិចមិនប្របាក់ចិត្តនឹងរឿងដែលវាផ្លាស់ប្ដូរហ្នឹងដែរធម្មតាធម្មជាតិវាត្រូវតែផ្លាស់ប្ដូរអញ្ចឹងអញ្ចឹងក្នុងបច្ចុប្បន្នណែរក្សាចិត្តឲ្យបានល្អកុំឲ្យច្នែនកុំឲ្យខឹងកុំឲ្យស្អប់ត្រូវឆ្កឹះអាមេរោគនឹងចេញទើបចិត្តហ្នឹងវាមិនប្របាក់ទើបចិត្តហ្នឹងវាមិនស្មុគស្មាញដកអាមេរោគច្នែនស្អប់ខឹងស្ដាយក្រោយស្មុគស្មាញនឹងដកវាចេញទៅដាក់ចូលមកវិញភាពស្រស់ស្រាយរស់រាយរាក់ទាក់ញញឹមផ្ដល់សេចក្តីសុខដល់អ្នកតន្ត្រីតិចតិជុំអត់មានចិត្តខឹងចិត្តច្នែនចិត្តស្អប់ទេដាក់អាហ្នឹងចូលមកវិញទៅចិត្តហ្នឹងវាតិចហើយប៉ុន្តែមនុស្សយើងហ្នឹងវាល្ងងវាល្ងងទៅវាសំពីងសំពងអាស្មុកអាស្មាញនឹងយកទៅតាមខ្លួនចេះតែស្រែកថាពិបាកណាស់ហើយថាមិនពិបាកបើយើងយកមេរោគពិបាកមកជាមួយយើងហ្នឹងអញ្ចឹងវាតើថាយើងព្យាយាមដកអាហ្នឹងចេញហើយដាក់អារឿងល្អល្អចូលគូក្បាលយើងនេះមិនមែនជាធុងសម្រាប់ដាក់រឿងស្មុកស្មាញទេគូក្បាលហ្នឹងវាជាជើងពៀនមាសហើយយើងគួរតែដាក់មាសដាក់ពេជ្របានត្រូវមិនគួរដាក់សម្រាមសម្រោចនៅលើគូក្បាលយើងចឹងទេអានឹងទើបយើងមិនសូវមានទុកមិនសូវបាក់ចិត្តអរគុណច្រើនទំនួលយើងនឹងមានទុកភាកច្រើនបំផុតគឺដោយសារមិនចេះគ្រប់គ្រងចិត្តគ្មានសមត្ថភាពគ្រប់គ្រងចិត្តខ្លួនឯងការងារសំខាន់បំផុតដើម្បីបានសុខដុមរមនាសេចក្តីសុខក្នុងជីវិតនឹងចាំបាច់ម្នាក់ត្រូវតារៀនអំពីវិធីអប់រំចិត្តគឺការចម្រើននៅស្មារតីហើយស្មារតីនឹងតាមដានចិត្តស្មារតីនឹងคลายទៅជាអង្គរៈคลายទៅជាកាមរាសវត្ថិភាពការពារចិត្តคลายទៅជាអង្គទីគរធ្វើម៉េចកុំឲ្យមេរោគនឹងវាមកវាយលុកចិត្តយើងបានងាយពេកស្មារតីដែលត្រូវចម្រើនហ្នឹងវាទៅតលតាមដានចិត្តហ្នឹងបើចិត្តហ្នឹងដើរនៅក្នុងផ្លូវល្អមានគុណធម៌អញ្ចឹងទៅយើងសប្បាយអូចិត្តអញល្អប៉ុន្តែឧទាហរណ៍ថាបើចិត្តហ្នឹងវាចាប់ផ្ដើមច្នែនវាចាប់ផ្ដើមខឹងវាចាប់ផ្ដើមអន់ចិត្តអាហ្នឹងស្មារតីហ្នឹងប្រាប់ទៅអូចិត្តអញដើរក្នុងផ្លូវខុសហើយត្រូវទាញត្រឡប់មកវិញវាឧបមាដូចជាថាយើងដឹកគោឲ្យស៊ីតាមភ្លឺស្រែអញ្ចឹងណាហើយអាគោហ្នឹងវាខូចណាស់តែយើងភ្លេចវាទៅស៊ីសត្វងហើយតែយើងស៊ីសត្វម្ចាស់គោហ្នឹងត្រូវទាញគោកុំឲ្យស៊ីសត្វគេទៀតកុំឲ្យវាខូចយ៉ាងណាចិត្តយើងហ្នឹងវាខូចណាស់វាតិចតិចទៅអន់ចិត្តតិចតិចទៅច្នែនតិចតិចទៅមិនសប្បាយចិត្តជាមួយអ្នកនេះជាមួយអ្នកនោះអញ្ចឹងទៅហើយដូចអញ្ចឹងតរលពេលណាចិត្តហ្នឹងវាមិនល្អហ្នឹងមានស្មារតីដឹងថាអូចិត្តអញដើរផ្លូវខុសហើយបើនិយាយពីបើកឡានវិញឃើញភ្លើងស្តុបក្រហមហើយបើយើងបើកទៅទាំងងឹលងងុលនឹងបើកឆ្លងកាត់ស្តុបក្រហមនឹងគ្រោះថ្នាក់ទាំងយើងគ្រោះថ្នាក់ទាំងគេប៉ុន្តែបើយើងមានស្មារតីដល់ស្តុបក្រហមយើងជន់យើងអត់មានគ្រោះថ្នាក់ឯគេក៏អត់មានគ្រោះថ្នាក់ដែរយ៉ាងណាអាចណែនអាស្អប់អាលវើលវាយអាប្របាក់ចិត្តនឹងជាភ្លើងក្រហមស្មារតីនឹងប្រាប់ថាទៅមុខទៀតគ្រោះថ្នាក់ឯងអញ្ចឹងតាមដានចិត្ត
បង្កើនស្មារតីបើនៅក្នុងធម៌លោកហៅថាសតបដ្ឋានថាហេតុជាទីតាំងនៃការចម្រើនសតិគឺស្មារតីនឹងហើយតាមដានទាំងដេកទាំងដើរទាំងឈរអង្គុយទាំងហូបទាំងចុកទាំងចូលបន្ទប់ទឹកទាំងធ្វើអីនិយាយស្ដីកាយវិការអីហ្នឹងមានស្មារតីហើយចិត្តគិតអីហ្នឹងក៏មានស្មារតីទៅជាមួយអាហ្នឹងទើបយើងតាមដានចិត្តហ្នឹងបានមុំទំវិហៈដូចជាថាយើងបានថែរក្សាកូនបានល្អអញ្ចឹងអញ្ចឹងកូនហ្នឹងវាអត់ខូចទេប៉ុន្តែបើយើងមិនបានថែកូនឲ្យបានល្អកូននឹងខូចវេទនាពុកម្ដាយយ៉ាងណាចិត្តរបស់យើងតែយើងមិនបានថែទេចិត្តរបស់យើងវាខូចហើយអ្នកកើតទុកគឺខ្លួនយើងនឹងឯងអញ្ចឹងត្រូវចម្រើនស្មារតីដើម្បីគ្រប់គ្រងចិត្តឲ្យបានហើយយើងមិនសូវកើតទុកអរគុណច្រើនសម័យណាក៏មនុស្សមានទុកដែរទុកផ្លូវកាយទាំងទុកផ្លូវចិត្តហើយថ្នាំសម្រាប់ព្យាបាលទុកផ្លូវកាយយើងទៅជួបពេទ្យទៅបើយើងឈឺប៉ិនឯបើយើងឈឺចិត្តត្រូវស្វែងរកធម៌មកអប់រំចឹងធម៌ហ្នឹងអត់ហួសសម័យទេពីព្រោះសម័យណាក៏មនុស្សឈឺចិត្តហើយវ័យណាក៏ចេះប្របាក់ចិត្តដែរទាំងក្មេងទូចទាំងធំទាំងចាស់ដល់ពេលស្លាប់ហ្នឹងក៏ភ័យព្រួយបារម្ភចឹងជំងឺរបស់ចិត្តហ្នឹងវាមានដូចជាខឹងច្នៃស្អប់គុំគួនរវើរវាយស្មុគស្មាញពិបាកចិត្តទាំងអស់ហ្នឹងវាសិតតែជាជំងឺផ្លូវចិត្តហើយអ្នកណាខ្លះកើតជំងឺផ្លូវចិត្តគ្រប់តែគ្នាហ្នឹងមិនថាលោកមិនថាបាសកបាសិកាទេគ្រាន់តែវាតិចច្រើនតាមរយៈការអប់រំចិត្តរបស់ខ្លួនឯងប៉ុណ្ណឹងអញ្ចឹងក្មេងបើតាមព្រះជាសាររងថ្ងៃនឹងគេរកឃើញថាក្មេងនឹងមានវិបត្តិផ្លូវចិត្តច្រើនជាងមនុស្សចាស់ទៅទៀតដោយសារក្មេងនឹងវាអត់ទាន់មានបទពិសោធន៍ជីវិតយើងមើលគ្រាន់តែស្ដីឲ្យបន្តិចងក់ងោតុកស៊ិចមិនស៊ីបាយសុខចិត្តចាក់សោកតុបក្នុងកតុបម្នាក់ឯងអីចឹងទៅអានឹងគឺរឿងអីថារឿងវិបត្តិផ្លូវចិត្តទេនឹងឈឺចិត្តទេនឹងវាមិនមែនវិបត្តិផ្លូវចិត្តតលឈួតទេមែនទេអញ្ចឹងស្មារតីភាពជាប់ចង់ទាញអារម្មណ៍ពុទ្ធបរិស័ទឲ្យយល់ថាមនុស្សវ័យណាក៏ដោយសម័យណាក៏ដោយមនុស្សសុទ្ធតែមានទុក្ខដូចគ្នាហើយត្រូវការធម៌ហ្នឹងសម្រាប់អប់រំព្យាបាលអាជំងឺផ្លូវចិត្តហ្នឹងឧទាហរណ៍ថាខឹងទៅក៏ដោពីខឹងមកចេះអត់ធន់ចេះមេត្តាចេះរីករាយចេះយោគយល់អញ្ចឹងតែចំណែនមកថ្នាំព្យាបាលចំណែននឹងគឺថារៀនត្រេកអរនឹងអំពើល្អឬក៏ភាពជោគជ័យរបស់អ្នកដតីអញ្ចឹងគេហៅមុទិតាគុំគួនក៏លើកលែងទោសទៅរវើរវាយក៏ប្រាំងផ្ដោតចិត្តក្នុងអារម្មណ៍ធ្វើការអីឲ្យប្រកបមួយណាមួយនឹងអញ្ចឹងទៅហើយស្ដាយក្រោយក៏លះបង់ទៅគិតថារបស់ដែលផុតទៅហើយនឹងយកវាទៅកប់ចោលក្នុងព្រៃទៅកុំគាស់វាមកហាត់ពេកហើយរឿងណាមិនទាន់មកដល់ក៏កុំស្មុគស្មាញកុំភ័យកុំព្រួយបារម្ភអីពេកដែរហើយជួបរឿងណាដោះស្រាយរឿងហ្នឹងតើដោះបានប្រមាណយកប៉ុណ្ណឹងទៅតាមលទ្ធភាពសមត្ថភាពទៅមានសេចក្តីសន្តោសរោស៊ីប្រឹងរោស៊ីហើយបើបានប្រមាណយកសบายចិត្តនឹងប៉ុណ្ណឹងហើយប្រឹងតទៅទៀតតើមិនមែនរកបាន1000នោះដេកកើតទុកមិនខ្មិចក៏អញមិនបាន10000អា1000ក៏មិនបានសុខជាមួយហើយវាកើតទុកជាមួយអា10000ដែលអត់មានអញ្ចឹង
ទលែមានឆ្នាំព្យាបាលអប់រំចិត្តខ្លួនឯងនឹងទើបយើងវាមិនសូវកើតទុកហើយអញ្ចឹងត្រឡប់មកវិញថាធម៌ហ្នឹងវាអត់ហួសសម័យទេពីព្រោះធម៌ហ្នឹងជាឆ្នាំព្យាបាលផ្លូវចិត្តរបស់យើងហើយមិនរើសវ័យទៀតវ័យណាក៏ត្រូវការធម៌ហ្នឹងសម្រាប់មកអប់រំជាជំរកឬក៏ថាជាមលុបដ៏ត្រជាក់របស់ចិត្តរបស់យើងដែរអរគុណច្រើន